នៅពេលនេះគឺរដ្ឋាភិបាលប្រទេសយូដានីបានធ្វើការរុះរើគណៈរដ្ឋមន្ត្រីលើកដំបូងរបស់ខ្លួនមានព្រះរាជកិច្ចមួយត្រូវបានចេញដោយព្រះមហាក្សត្រអាប់ឌុលឡាសកាលពីថ្ងៃពុធម្សិលមិញដោយសម្រេចឲ្យមានការរុះរើគណៈរដ្ឋមន្ត្រីអាប់ឌុលឡាសអេនយូនេះគឺជាការធ្វើវិសោធនកម្មលើកដំបូងគណៈរដ្ឋមន្ត្រីចាប់តាំងពីមានការតែងតាំងគណៈរដ្ឋមន្ត្រីនៅក្នុងប្រទេសនេះកាលពីខែមីនាសកម្មភាពនេះត្រូវបានធ្វើឡើងបន្ទាប់ពីមានរដ្ឋមន្ត្រី5រូបត្រូវបានចាក់ចេញពីមុខតំណែងនិងរដ្ឋមន្ត្រី3រូបទៀតត្រូវបានគេដាក់បន្ថែមនៅក្នុងគណៈរដ្ឋមន្ត្រីដែលភាគច្រើនត្រូវគេដឹងថាជាអ្នកដែលទើបតែឡើងធ្វើរដ្ឋមន្ត្រីលើកដំបូងបំផុតនោះគេថែមទាំងលើកឡើងផងដែរថាចំពោះចំនួនស្ត្រីដែលបម្រើការនៅក្នុងរដ្ឋាភិបាលពលគឺយ៉ាងហោចណាស់ត្រូវតែមាន1ភាគ3ផងដែរបាទព័ត៌មានអន្តរជាតិដែលខ្ញុំបានជម្រាបជូនលោកអ្នកនៅក្នុងវគ្គនេះចាប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការតាមដានទស្សនារបស់លោកអ្នកជាបន្តសូមអញ្ជើញតាមដានទស្សនានៅព័ត៌មានដែលមានជាបន្តបន្ទាប់នៅពេលបន្តិចទៀតនេះ